អតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅនិរទេសក្រៅប្រទេសគឺលោកសំរង្ស៊ីបានលើកឡើងថាលោកហ៊ុនសែនកំពុងបងវាយការចាប់អារម្មណ៍របស់មហាជនពីបញ្ហាប្រទេសជាតិដើម្បីបញ្ហាផ្ទាល់ខ្លួនរបស់លោកហ៊ុនសែនវិញថ្លែងនៅលើទំព័រ Facebook របស់ខ្លួនកាលពីម្សិលមិញលោកសំរង្ស៊ីអះអាងថាលោកមន្តាយចាប់អារម្មណ៍ពីរឿងឯកជនរបស់អ្នកដទៃម្ដាណាម្ដាណែឬគ្រួសារអ្នកដទៃណាមួយនោះឡើយ លោកថាប្រធានគណៈបព្វជិជនកម្ពុជាលោកហ៊ុនសែនជាមេដឹកនាំមិនចេះទទួលខុសត្រូវដែលប៉ុនប៉ងបង្រ្កាបការចាប់អារម្មណ៍របស់មហាជនពីបញ្ហាប្រជាធិបតេយ្យដោយមិនចេះដោះស្រាយឲ្យទៅចាប់អារម្មណ៍ពីរឿងអឯកជនរបស់គាត់និងក្រុមគ្រួសារគាត់ទៅវិញក្រៅពីនេះលោកហ៊ុនសែនដើរចោលប្រកាន់គេឯងយ៉ាងងងឹលថាតេតងទៅនឹងរឿងផ្ទាល់ខ្លួនរបស់គាត់និងគ្រួសារគាត់ពីព្រោះលោកហ៊ុនសែនត្រូវកាឡេះដើម្បីបង្ក្រាបគូប្រកួតនយោបាយរបស់ខ្លួន ការថ្លែងបែបនេះមួយថ្ងៃក្រោយពេលលោកហ៊ុនសែនបានប្រកាសដាក់ផែនការកំទេចលោកសំរងស៊ីឲ្យໂດຍគំទេចក្រុមពលពតថ្លែងនៅមុខនិសុទ្ធរອບប៉ុណ្ណិ៍កាលពីម្សិលមិញលោកហ៊ុនសែនបានប្រកាសថាលោកនិងបណ្ដអត់ឲនឲ្យអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីជាដាច់ខាតហើយលោកនឹងតាមគំទេចលោកសំរងស៊ីអស់មួយជីវិតដោយថាអតីតមេបកប្រជាងរូបនេះបានប្រមាថក្រុមគ្រួសាររបស់លោកជាពិសេសការប្រមាថភរិយារបស់លោកនិងកូនប្រុសច្បងរបស់លោក ថាជាប្រពន្ធនឹងជាកូនរបស់អតីតមេដឹកនាំវៀតណាមឈ្មោះលេដុកធូលោកហ៊ុនសែនអះអាងថាការប្រមាថនេះគឺជាការប្រមាថធ្ងន់ធ្ងរមកលើក្រមសរសាររបស់โลกដោយថាមួយជីវិតរបស់លោកនឹងមិនអាចបំផ្លិចនិងមិនអាចអត់ឱនបានឡើយហើយថាការប្រមាថនេះគឺជាការដឹកនាំប្រ ोम ទាំងការណែនាំឲ្យធ្វើដោយលោកសមរេចស៊ីទៀតផង កាលពីឆ្នាំ2016ប្រធានគណៈបក្សសង្គ្រោះជាតិនៅពេលនោះគឺលោកសំរងស៊ីបានថ្កោលទោសអ្នកបង្កកើតការប្រមាថនេះនឹងបានបញ្ជាក់ពីជំហររបស់គណៈបក្សសង្គ្រោះជាតិតាមលិខិតមួយฉบับផ្ញើទៅកាន់លោកនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2016ថាលោកមានការសោកស្ដាយជាខ្លាំងចំពោះទង្វើរបស់ជនទាំងឡាយណាដែលបានប្រោពាកពេចមិនសំរុំមិនថ្លៃថ្នូរប្រមាថនឹងជាតិប្រកັນមូលលើកូនប្រុសនឹងភារកិច្ចរបស់លោកនាយករដ្ឋមន្ត្រី ដែលធ្វើឲ្យរងការឈឺចាប់លិខិតនោះបញ្ជាក់ទៀតថាគោលនយោបាយរបស់គណៈបក្សសង្គរជាតិប្រឆាំងដាច់ខាតនឹងការប្រោសប្រាសអង្ពើហឹងសាការលាបពណ៌ការប្រមាថនិងអង្ពើទាំង laina ដែលនាំឲ្យមានការឈឺចាប់ដល់អ្នកដទៃនឹងបានប្រកាសថ្កោលទោសទៅលើតង្វើនេះទៀតផង